មកស្គាល់កម្ពុជាឡានទាំង3ដែលឆ្នៃដែលស្ដេចកាឡានអាកេរ៉ាណាខៃដឹងហើយស្គាល់ហើយថាអាកេរ៉ាណាខៃគឺជាស្ដេចកាឡាន Porsche ប៉ុន្តែលោកអ្នកប្រហែលជាមិនទាន់បានឃើញនៅកម្ពុជាសមត្ថភាពនៃឡានដែលគាត់បានកែនៅឡើយទេខណៈដែល AWB មានឡានប្រមាណជាង 1,300 គ្រឿងផ្សេងៗគ្នាថ្ងៃនេះយើងនឹងនាំលោកអ្នកមកមើលកម្ពុជាឡានទាំង3ដែលត្រូវគេជ្រើសរើសថាជាឡានអស្ចារ្យស្វាហាប់ជាមួយរូបរាងដ៏ទាក់ទាញដែលជាស្នាដៃរបស់អាកេរ៉ាណាខៃនេះបើយើងទៅតាម Top Speed 1 YoshiwaraThe Go 911 Taka រថយន្តមួយនេះគឺត្រូវរំលេចឡើងដោយប៉មាសដែលពិតជាលេចធ្លោខ្លាំងមែនទែនអមជាមួយដំបូលដែលមានលក្ខណៈប្លែកពីគេកញ្ចក់ដែលបំពាក់នៅដំបូលគឺជួយបញ្ចេញពន្លឺពីផ្នែកខាងក្នុងដែលមើលទៅពេញផ្នែកស្អាតជាខ្លាំងកង់ខាងក្រោយគឺធំទូលាយអមជាមួយនឹងកែវប៉មាសលាយពណ៌ខ្មៅដែលកាន់តែបង្ហាញពីឥទ្ធិពលនៃរថយន្តមួយនេះនាំឲ្យ Yoshiwara ក៏បានកំណត់ខ្លួនថាជាឡាន AWB ដ៏ល្បីល្បាញមួយនឹងត្រូវគេលើកមកនិយាយនៅលេខរៀងទី1 2 Kemi Vasa បើក្រឡេកមួយឆ្វាច់ពណ៌ខ្មៅក្រឹបនេះក៏បានតាក់ចិត្តអ្នករត់ទៅហើយរថយន្តមួយនេះក៏មានលក្ខណៈខុសពីគេដល់ស្លាបខាងក្រោយក៏មានទៅដល់3ជាន់ដែលស្លាបមួយនេះក៏បានលើកសម្រស់ក៏ដូចជាប្រែរូបរាងឲ្យទម្រង់ឡានដើមទាំងស្រុងតែម្ដងរថយន្តមួយម៉ូដែលនេះក៏បានដំឡើងម៉ាស៊ីនផងដែរដែលមានកម្លាំងរហូតទៅដល់ជាង343 Rough FreedomPorsche Carrera 2S 993ឆ្នាំ1996ពណ៌បៃតងនេះគឺភ្លឺរលោងខ្លាំងមែនទែនសូថាបច្ចិកាត់នៅណាមិនមើលមិនខុសពីរថយន្តពីម៉ូដែលមុនឡានមួយនេះក៏មកជាមួយទំហំកង់ដ៏ធំទូលាយខ្ទាតចេញមកខាងក្រៅច្រើសម្រាប់ប្រគល់ប្រជែងនឹងតួខាងមុខជាមួយកម្លាំងសេះជាង310សេះផងដែរដែលធ្វើឲ្យរថយន្តមួយម៉ូដែលនេះឈរនៅលេខរៀងទី3ដែលត្រូវគេលើកយកមកនិយាយបានឃើញហើយកម្ពុជាឡានទាំង3ដែលកែដោយ Akira Nakai ប្រិយមិត្តយល់យ៉ាងណាដែរចាប់ក្រហមនិងចែកព្រីសិភៅជិត 2,000 ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីបោះសិភៅអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្ដុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភៅអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនឹងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបជីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភៅតាមលេខទូរស័ព្ទ